ជើញមកសមាទាននិយមសមាទានរបស់សិទ្ធអង្គប្រមាណព្រឹកអង្គ8ហ៎អង្គណាហើយញាតិញោមអធិដ្ឋាននៅផ្ទះហើយស្រាប់រុនរះឡើងហ្នឹងអធិដ្ឋានណារៀបចំចង្ហាន់អីផ្សេងផ្សេងមកណាសមាទានឧបោសថសិលព្រោះឧបោសថសិលនេះប្រព្រឹត្តទៅជាបុណ្យបារមីមិនមែនត្រឹមតែជាសីលបារមីទេចូលនៅក្នុងនេខមៈបារមីទៀតព្រោះជាសិលវាចានៅកាមគុណទេសមាទានទាំងអស់គ្នាទៅសប្បាយតាយើងសាកមើលដឹងខ្លួនថាសប្បាយបាទយើងកុំខ្លាចទុកជាមុនខ្លាចឃ្លានអត់មិនបានអីទៅឃ្លានមែនប៉ុន្តែទទួលទានទឹកតែមួយកែវទៅហើយវាអត់លំបាកអីទ្រាំទេពីព្រោះយើងទទួលទានបាយថ្ងៃត្រង់ហ្នឹងយើងកំណត់ដឹងថាក្នុងថ្ងៃហ្នឹងវាមិនស្លាប់នឹងអត់ទេកំណត់ឲ្យហើយចឹងទៅទោះជាឃ្លានប៉ុណ្ណាក៏វាអត់ងាប់ដែរកំណត់ចឹងទៅយកឈ្នះកិលេសបាទព្រោះកិលេសដែលវាជាប់ជំពាក់ហ្នឹងវាចេះតែទៀមទាអញ្ចឹងឯងហើយយើងយកឈ្នះកិលេសអាហ្នឹងកិលេសកិលេសហ្នឹងកិលេសខ្សោយទេចឹងណាហើយដែលយើងផ្ដាច់មិនបានមកពីកម្លាំងយើងវាខ្សោយដែរណាដោយសត្វព្រះអង្គច្រើនប្រៀបទៅនឹងសត្វទៅជាតិគ្រាន់តែជំពាក់នឹងវល់ផោងតាមវាស្រែតាមដីមានក្លុកទឹកមានទួលមានអីហ្នឹងរើខ្លួនមិនរួចផងអាវល់ហ្នឹងផុយទៅណាមានក្លិនស្អីតិចតិចណាចាំបាច់និយាយអ្វីដល់ទៅចំណងវល់ប្រេងចំណងព្រាត់ចំណងខ្សែពួរនោះដើម្បីឲ្យសត្វទៅជាតិហ្នឹងវាទៅកាត់វាទៅផ្ដាច់យ៉ាងម៉េចលោកខ្សែគេចងតាក់សម្រីជាប់សត្វទៅជាតិទូចមួយក៏ប៉ិនប៉ិនកដៃនៅវាស្រែចង់បញ្ជាក់ឲ្យឃើញថាចំណងនឹងផុយយើងផ្ដាច់អត់បានហើយដល់ទៅចំណងមមទៀតនោះចំណងមមក្នុងជីវិតរបស់យើងពុទ្ធបរិស័ទរៀនទៅក៏ចេះតាមរៀនប៉ុន្តែដល់ទៅប្រព្រឹត្តបរិបត្តិឃើញតាមប្រព្រឹត្តបរិបត្តិចឹងចំណងមមអីទាំងអស់ហ្នឹងដូចជារឿងយើងរក្សាអបសិទ្ធសិលអីហ្នឹងវាមិនមែនទៅផ្ដាច់ឬផ្ដាច់គល់កាមឆន្ទៈអីណាទេគ្រាន់តែថាការដែលចំណងទៅនៅក្នុងកាមគុណដែលវាធ្លាប់ណាអាហ្នឹងវាភ័យល្មមតែពុទ្ធបរិស័ទយើងសមាទានបោសិទ្ធសិលផ្ដាច់បានមកពេលនៃបោសុតនេះចឹងទៅប៉ុន្តែឫសគល់វានោះមមតំនោះដោយកាមឆន្ទៈអីដល់តែអនាគាមីមៈនោះបានផ្ដាច់បានសញ្ញាជាអ្នកកាមឆន្ទៈកាមរាគានុស័យអាហ្នឹងចំណងមមទៀតដល់តែអប់រំសមថវិបស្សនាខ្លាំងខ្លាបើប្រៀបទៅនឹងសត្វខ្លាំងជាងដំរីគេនោះដំរីនៅជាប់ចឹងអាហ្នឹងតែកម្លាំងលោកបត្តរៈត្រឹមសោតតាបត្តមៈសកទេគេមានអីផ្ដាច់មានបានអស់ហើយណានៅជាប់នៅជាប់នៅឡើយដែរទេប៉ុន្តែនឹងអស់ណាព្រះរិយបុគ្គលចឹងដល់អាណាគេនេះអ្នកកើតឡើងអស់អញ្ចឹងហើយយ៉ាងទៀតញាតិញោមកុំឲ្យគិតឃើញស្រាលថាឲ្យតំំតំក្នុងសិល5ទៅហើយយើងអត់រក្សាអបោសុតអញ្ចឹងឯងចឹងព្រោះមនុស្សយើងតែងតែគាំទ្រនៅអំពើរបស់ខ្លួនតែខ្លួនមិនបានរក្សាអបោសុតហ្នឹងក៏គិតឃើញថាឲ្យតែបានសិល5ហ្នឹងមមតំគ្រឹះហ្នឹងល្អលេខ1ហ៎វាល្អមែនចឹងតាមសិល5ហ្នឹងវាល្អណាស់ឲ្យទៅជាប់សិល5ប៉ុន្តែវាមិនមែនថាឧបោសថសិលហ្នឹងគ្រាន់តែលើសិល5អីបន្តិចបន្តួចមិនមែនទេណាជានៃកម្មសិលដើម្បីសង្រួមដើម្បីឲ្យយើងនឹងវឹកហាត់ក្រេបជញ្ជក់នៅទីពឹង ចំពោះព្រះធម៌ជាខាងក្នុងក្នុងចិត្តកុំឲ្យយើងចេះតែពឹងជាមួយនឹងកាមគុណជារបស់ខាងក្រៅធ្វើឲ្យយើងស្គាល់រសជាតិនៃវិវេកណារស់នៅជាមួយនឹងព្រះធម៌ច្រើនទៀតក្នុងចិត្តសន្តានព្រោះយើងនឹងបានប្រត់ប្រាស់ពីរបស់ខាងក្រៅហ្នឹងទៅដែលមនុស្សយើងដោយច្រើនក្នុងលោកនេះពឹងសេចក្តីសុខតែជាមួយនឹងវត្ថុខាងក្រៅកាមគុណណាហើយរបស់ទាំងអស់ហ្នឹងយើងពិនិត្យមើលវាមានស្អីជាទីរំពឹងវានឹងត្រូវប្រត់ប្រាស់វានឹងត្រូវប្រែប្រួលរបស់ទាំងអស់វាជាសាធារណៈដល់ភ្លើងឆេះទឹកលិចដល់ការវិន័យវិន័យបញ្ជួលដីបាក់បែកទឹកទីចោលលួចចោលប្លន់អ្នកធំរឹបអូសបើមិនវិន័យទៅមុនយើងក៏យើងស្លាប់ចោលដូច្នេះយើងរងវិវេកធម៌រោគភាពស្ងប់ស្ងាត់សេចក្តីត្រជាក់ដោយព្រះធម៌ហ្នឹងជាគ្រឿងត្រជាក់យៈចិត្តណាយើងត្រូវតែជឿព្រះធម៌ដោយការបរិបត្តិព្រះធម៌អត់មានអ្នកណាបង្ខំទេប៉ុន្តែយើងបរិបត្តិមើលទៅចឹងជាងការយើងកុំចិត្តតែមើលអ្នកដទៃឃើញគាត់សមាធិអបោសិទ្ធសិលហើយវាមិនឃើញទៅជាស្អីអាហ្នឹងរឿងអ្នកដទៃវាមានកិលេសជាគ្រឿងរារាំងច្រើនទៀតប៉ុន្តែយើងជឿព្រះធម៌កុំយកបុគ្គលដទៃមកជាគ្រឿងរារាំងការបរិបត្តិរបស់យើងព្រោះអ្នកដទៃវាជាបុគ្គលតែព្រះធម៌យើងបរិបត្តិដោយខ្លួនយើងយើងដើរដោយខ្លួនយើងទៀតអ្នកដទៃដែលអាចមានហេតុមានបច្ច័យមានការទន់ខ្សោយណាផ្សេងផ្សេងទៀតមានការខ្វះខាតសមត្ថភាពផ្សេងផ្សេងទៀតហើយយើងមើលទៅគ្រាន់តែដឹងហ្នឹងក៏ទៅសាបោសុទ្ធសិលវាមិនឃើញស្អីទៅឯណាផងនៅតែរញីរញ៉ៃនៅតែជេរកូនជេរចៅនៅតែប្រព្រឹត្តមិនសមរម្យអីចឹងទៅអាហ្នឹងវាអាចធ្វើឲ្យយើងមិនជ្រះថ្លាដោយសារយើងមើលអ្នកដទៃហើយយើងពិនិត្យមើលធម៌ហើយពឹងសមត្ថភាពរបស់យើងចឹងណាអាហ្នឹងពិសោធន៍ដោយខ្លួនឯងណាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងចឹងអំពីសម្បត្តិក្នុងមនុស្សលោករតនៈ7ប្រការប្រៀបទៅនឹងផ្កាយឯងពេញមេឃតែពន្លឺច័ន្ទប្រច័ន្ទមួយដួងពេញវងយ៉ាងណាមិញចំពោះសម្បត្តិមនុស្សទាំងឡាយកាមគុណជារបស់មនុស្សហ្នឹងដូចផ្កាយទេសំបីជាសម្បត្តិរាជៈកពត្រាធិរាជណែឧបោសថសិលដូចជាប្រចាំណាទៀតរួចទៅបានព្រះអង្គសម្ដែងអំពីអាយុក្នុងទេវលោកភាពជាសុខបើតែយើងរក្សាឧបោសថសិលមិនបានហ្នឹងមកអំពីយើងជាប់នឹងកាមគុណហ្នឹងណាហើយដល់ទៅព្រះអង្គសម្ដែងទីទេវលោកអាយុក្នុងទេវលោកកាមគុណជាទឹកហើយមិនមែនអត់ព្រះធម៌ទេតែនៅទេវលោកសប្តាហ៍ថ្ងៃហ្នឹងមានព្រះអរិយបុគ្គលមានព្រះឥន្ទមានព្រះព្រហ្មមានទេវបុត្រសម្ដែងព្រះធម៌ហ្នឹងមិនមែនថាឲ្យយើងទៅជាប់ជំពាក់អីក្នុងភពទេតែគ្រាន់តែសម្ដែងបញ្ជាក់ឲ្យឃើញថាអ្វីអ្វីវាសម្រេចដោយអំពើដែលយើងប្រព្រឹត្តធ្វើយើងលះជាលំដាប់លំដាប់កុំឲ្យខាងនិយាយអញ្ចឹងទៅនាំឲ្យជាប់ជំពាក់នឹងឋានសួគ៌ចុះអាដែលខ្លួនឯងជាប់ជំពាក់នឹងកាមគុណជារបស់មនុស្សផងមិនបាច់និយាយដល់ទៅឋានសួគ៌ទេកាមគុណជាទឹកសូម្បីតែរបស់មនុស្សដែលកើតមកលំបាកលំបិនច្រើនអាយុក៏តិចហើយមិនអាចយកទៅប្រៀបអីនឹងកាមគុណក្នុងទេវលោកទេណាកាមគុណជារបស់មនុស្សនេះយើងគង់ជាប់ជំពាក់ទៅហើយចាំបាច់និយាយធ្វើអីដល់ទៅអទេវលោកហើយដែលព្រះអង្គទ្រង់ត្រាស់សម្ដែងនេះគ្រាន់តែចង់បញ្ជាក់អំពីរឿងច្បាប់កម្មផលទេវានៅក្នុងអំពើកម្មហ្នឹងវាជាពូជនៃទេវលោកនោះដែលជាសេចក្តីសុខដ៏លើសមកពីអីមកពីក្នុងឧបោសថសិលហ្នឹង ចេតនាឧបោសថហ្នឹងគឺសម្បូរទៅដោយកាមគុណជាទឹកចឹង សម្បូរទៅដោយកាមគុណកាមសុខហ្នឹង បានជារួមលះកាមគុណជារបស់មនុស្សត្រឹមតែមួយថ្ងៃមួយយប់។ មកទីតួចេតនាក្នុងឧបោសថសិល ក្នុងសិក្ខាបទនេះ ដូចជាវា